អ្នកជំងឺមានប្រវត្តិរលាកខ្លាំងក្តៅខ្លួនកម្ដៅថយចុះហើយមុននេះដកដង្ហើមមិនសូវស្រួលអស់កម្លាំងហើយបេះដូងលោតលឿនលោកអ៊ំមិនស្រួលត្រង់ណាជក់បារី20ឆ្នាំធ្លាប់កើតហឺតសរសៃឈាមខួរក្បាលរួមតូចមានគ្រប់អាការៈតែម្ដងហើយជីបចរលុតខ្សោយណាតែមុននេះមានអ្នកបានឮគេនៅក្នុងបន្ទប់ទឹកសម្លេងលើកដឹបមិនដឹងថាប៉ះទង្គិចឬអត់ទេតាមដានអាការៈសិនលោកអ៊ំមិនសួរធ្វើទុកទេដុកទ័រឈិនអ្នកជំងឺមានទឹកដក់ក្នុងភ្នាហុំបេះដូងជាសាច់ញាតិអ្នកជំងឺជឿចេញទៅក៏មកប្រទេសពេទ្យធ្វើការខ្ញុំមកបង្ហាញវត្តមានខ្ញុំឈ្មោះជឺមីងត្រូវចប់ភ្នាហុំបេះដូងភ្លាមលោកថាមែនក៏មែនឆ្លោះអីកូឆ្លោះអីកូបងហួរខាងនេះអរគុណត្រូវតែវះកាត់ភ្លាមបន្ទប់វះកាត់ពេញ30នាទីទៀតបានទំនេរមិនអាចចាំទេត្រូវធ្វើនៅទីនេះហើយឧបករណ៍សង្គ្រោះលឿនឡើងមកថ្មីមែនទេបាទដុកទ័រតុងខ្ញុំចង់ជឿមិញពេទ្យវះកាត់ផ្នែកពោះថ្ងៃនេះគឺធ្វើការថ្ងៃដំបូងឆ្នេះវៃមែនសូមទោសផងដែលធ្វើលើសទូនាទីដឹងខ្លួនដែរសំខាន់គឺធ្វើត្រូវកុំទៅបានគេពេលនេះលោកត្រូវចាំបន្ទប់វះកាត់គាត់ស្ដាប់សម្លេងហើយជាសម្លេងសួតឬមិនមែនគាត់ស្ដាប់មិនដឹងទេគ្រាន់តែស្ដាប់តែមិនតាំងចិនគាត់ប្រហែលជាឮសម្លេងលេខភាគហ៊ុនពេលថ្មីដែលមកថ្ងៃនេះរហ័សណាស់ដឹងមួយអាចស្មានដល់3ដុកទ័រតុងក៏សរសើរដែរបែបនេះអ្នកខ្លះប្រហែលជាអាម៉ាស់មុខហើយមានអ្នកប្រៀបធៀបហើយមិនពូកែត្រូវដើរតាមអ្នកពូកែបែបនេះធ្លាក់កូនស្លាប់ហើយត្រូវហើយមកដល់ភ្លាមក៏ធ្វើឲ្យអ្នកខ្លះអាម៉ាស់លើកនេះប្រហែលពិបាករស់នៅហើយចដោយន្តមកហើយជួយមើលអ្នកជំងឺផងណាចាប់បានអ្នកជំងឺកាត់អីអ្នកជំងឺកាត់ថង់ទឹកប្រមាត់ចោលអាទិត្យមុនហូបត្រីឆៅរាករូសរាល់ថ្ងៃទើបមកពីនិនថ្នាំដូចគេលេបមានអាការៈកន្ត្រាក់ទេមានមួយប្រភេទជាថ្នាំព្យាបាលជំងឺបាក់ទឹកចិនប្រយ័ត្នផងណាចា៎មានអីមែនទេដុកទ័រឈិនអ្នកជំងឺលោកដៃជើងមានអាការៈកន្ត្រាក់ពេទ្យម្នាក់នេះប្រាប់ថាដៃជើងលោកកន្ត្រាក់លោកដឹងទេអត់ទេគេប្រាប់ថាអត់លោកមានប្រវត្តិប្រគ្រីវទេគ្មានទេ
អត់មានទេបានន័យថាមិនកើតអីយ៉ាងម៉េចលោកចង់ប្រាប់ថាថ្នាំដែលខ្ញុំឲ្យធ្វើឲ្យអ្នកជំងឺកន្ត្រាក់អញ្ចឹង មិនបានអញ្ចឹងទេខ្ញុំឃើញអ្នកជំងឺកន្ត្រាំងខ្លាចបញ្ហាកើតឡើងព្រោះថ្នាំបានជាខ្ញុំសួរនឹង ខ្ញុំស្មានថាលោកចង់ធ្វើការងាររបស់ខ្ញុំ តែអ្នកជំងឺមិនដឹងថាខ្លួនឯងកន្ត្រាក់វាខុសប្រក្រតីណាស់បើគេកន្ត្រាក់ពិតមែនបើដុតថ្នាំបាក់ទឹកចិត្តប្រហែលជាមានសុវត្ថិភាពជាងនេះ ខ្ញុំមិនចាំបាច់ឲ្យលោកមកបដៅទេកុំគិតថាឆ្លាតតែមួយលើកហើយគ្មានអ្នកណាស្មើធ្វើការនៅទីនេះត្រូវមើលលើតំណែងកុំធ្វើតិចហើយក៏កុំធ្វើច្រើននាងក៏អញ្ចឹងដែរនៅសុកមិនក៏យកប្រវត្តិអ្នកជំងឺឲ្យអ្នកផ្សេងមើលត្រូវចាំទុកខ្ញុំជាពេទ្យម្ចាស់ជំងឺអ្នកមិនពាក់ព័ន្ធមិនបាច់សុំបីតែឈ្មោះអ្នកជំងឺតើយល់ដែរទេអ្នកគ្រូពេទ្យឥឡូវនេះពេលកូនខ្ញុំលាបថ្នាំហើយពេលខ្លះគេក៏កន្ត្រាក់វាពាក់ព័ន្ធនឹងថ្នាំដែរទេ ស្អែកពេលដុកទ័រមកពិនិត្យចាំសួរដុកទ័រមើលទៅ អូខេអូខេ អាម៉ាបើកត្រាក់អាមិនក៏ខ្ញុំមិនដឹងអញ្ចឹង ពេលកន្ត្រាក់ឯងតែងតែភ្លឹកទាំងខ្លួនហើយឯងធ្វើមិនដឹងទៅ ភ្លឹកមែនទេ ពិតមែនហើយគេមានអាការៈបែបនេះតាំងពីក្មេងមកម្លេះជួនកាលលេងហ្គេមសុកក៏ភ្លឹកដែរ អញ្ចឹងកុំអានលេបថ្នាំនេះអីចាំខ្ញុំសួរពេទ្យឲ្យសិន ចាបានអ្នកគ្រូពេទ្យមកជួយមើលកូនប្រុសខ្ញុំសិនមក អ្នកជំងឺក្រែទី2មានអាការៈកន្ត្រាក់ឆាប់មកជួយមើលផង ចាបាន តែអ្នកជំងឺមិនដឹងថាខ្លួនឯងកន្ត្រាក់វាខុសប្រក្រតីណាស់ ឈោមើលអីទៀតឆាប់ចូលទៅមើលទៅ ដុកទ័រតុង លោកឈរយូរហើយកំពុងគិតពីអី ខ្ញុំប្រើខួរក្បាលចំណងការវាថ្លើមទុកបានម្ដងទៀតហើយ ប្រើខួរក្បាលមែនទេ ចំណែកតិចនិចចាំហាត់រៀននៅផ្ទះតែពេលមើលបន្ទុកវាកាត់យកជំហានវាកាត់បដាក់នៅក្នុងខួរក្បាលពេលដែលវាកាត់មែនទែនគឺធ្វើឲ្យមានភាពងាយស្រួលក្នុងការព្យាបាល រៀនពេទ្យនៅម៉ាឡេស៊ីអី ហើយទៅបន្តនៅសាកលវិទ្យាល័យសិង្ហបុរី លោកមិនមែនពេទ្យវាកាត់ផ្នែកទ្រូងគឺចោះភ្នែកហុំបេះដូងតាមអេកូតែបើចោះចាំបេះដូងលទ្ធផលនឹងចេញមកជាយ៉ាងណា ខ្ញុំបានគិតច្រើនម្លឹងទេខ្ញុំគ្រាន់ចង់ជួយអ្នកជំងឺឲ្យបានឆាប់បំផុតពីមុនការធ្វើជាពេទ្យស្តាឲ្យតែតំណែងខ្ញុំតែងតែពិនិត្យបន្ទប់អ្នកជំងឺនិងសាស្ត្រាចារ្យផ្នែកទ្រូងរៀនចាំបានតិចតួច ចាំមិនក៏រើសយកផ្នែកពោះ ព្រោះមកស្រីខ្ញុំកាលនោះ អូខេ ដុកទ័រតុងនៅមីឡាំងមានមនុស្សយន្តដាវីនឈីដែរទេ មន្ទីរពេទ្យធ្លាប់គិតចង់ទិញតែប្រព័ន្ធហិរញ្ញវត្ថុមានការប្រែប្រួលគម្រោងទិញត្រូវពន្យាពេល2ឆ្នាំចង់រៀនដាវិនឈីអី ខ្ញុំធ្លាប់រៀននៅមន្ទីរពេទ្យម៉ាឡេស៊ីប្រហែលជាកន្លះឆ្នាំតែខានប្រើប្រាស់យូរហើយខ្ញុំខ្លាចភ្លេច រៀនដាវិនឈីតិចណាស់ក៏រាប់សិបម៉ោង
លោករៀនឡើងកន្លះឆ្នាំខាងពេលផ្ទាល់ខ្លួនច្រើនណាស់ ដែលខាតច្រើនបំផុតគឺម៉ោងគេងរបស់ខ្ញុំដុកទ័រក៏ដឹងដែរបន្ទប់វាកាន់បែបឆ្លុះកាមេរ៉ាពេលថ្ងៃគឺមិនទំនេរទេតាមពិតខ្ញុំប្រពឹងថាភាគរយការវាកាត់ជោគជ័យរបស់ខ្ញុំនឹងខ្ពស់ដល់ 100% ខ្ញុំគ្រប់គ្រងខ្លួនឯងបានតែគ្រប់គ្រងអ្នកផ្សេងមិនបានខ្ញុំសង្ឃឹមថានឹងធ្វើឲ្យបានល្អជួយបន្ថយហានិភ័យព្រោះការវាកាត់កាន់តែជោគជ័យហើយអ្នកជំងឺក៏កាន់តែឆាប់ជាការជួយបានទាំងគ្រួសារដើមទុនរដ្ឋាភិបាលនឹងថយចុះ មានពេទ្យមិនច្រើនទេដែលគិតដូចជាលោកនោះទោះជាគិតបានក៏មិនមែនអាចធ្វើបាន ដុកទ័រនិយាយត្រូវខាងក្រៅមានកម្លាំងទាញចិត្តច្រើនខ្ញុំក៏ចង់យំញ័រដែរតែខ្ញុំគិតថានៅខាងក្រៅសប្បាយខុសពីភាពសប្បាយដែលជួយអ្នកជំងឺបាន សង្ឃឹមថានៅ10ឆ្នាំក្រោយលោកនៅតែគិតបែបនេះទៀត ហានិភ័យមហារាជដំណាក់កាលចុងក្រោយលើ35បើនៅមិនព្រមដូរថ្លើមរបស់គេរស់នៅមិនបានជូរនោះទេណា ពេលនេះមានអ្នកបរិច្ចាគហើយសង្ឃឹមថានឹងឆ្លងផុតការពិនិត្យស័ក្តិសមនិងបរិច្ចាគថ្លើម សួរថ្លើមអ្នកជំងឺសភាពដុនដាបបើដូរសួតមុនក្រោយវាកាត់ហើយត្រូវស៊ូច្រើនថ្ងៃរួចបានដូរថ្លើមតាមពិតហានិភ័យក៏ខ្ពស់ដែរ បានខ្ញុំសម្រេចចិត្តធ្វើតាមផែនការចាស់វាកាត់ដូរសួតថ្លើមរួចព្រមគ្នា សាច់ញាតិអ្នកជំងឺថាម៉េចដែរ ខ្ញុំប្រាប់ហានិភ័យរួចហើយពួកគេមិនចង់ឃើញកូនស្រីកាត់អីគេព្រមប្រថុយ បើសាច់ញាតិក៏បានចូលស្របនោះខ្ញុំអាចគិតទៅយកដុកទ័រតុងជាអ្នកសម្រេចនឹងសារគិតមើលទៅថាគូប្រើអ្នកណាចាំខ្ញុំណាត់ឲ្យចាំងមកប្រជុំជាមួយចុះ មិនរំខានឲ្យយ៉ាងទេខ្ញុំចង់ឲ្យជឿមិញធ្វើដុកទ័រវាកាត់ដូរថ្លើម ដុកទ័រទីប្រឹក្សានាងបាយជាមិនរើសក្មេងថ្មីហ្នឹងឯង ដុកទ័រតុងខ្ញុំមានបទពិសោធន៍ជាជំនួយការវាកាត់ដូរថ្លើម គិតថាខ្លួនឯងក្មេងពេកហី ឲ្យតែមានឱកាសខ្ញុំអាចយកឈ្នះសង្គ្រាមលើកនេះបាន នាងចង់វាកាន់ក៏ត្រូវរកអ្នកដែលពូកែប៉ិនតែនេះបែរជាយកក្មេងដែលមានបទពិសោធន៍មិនដល់10ឆ្នាំមកធ្វើសង្គ្រាមនាងកំពុងធ្វើឲ្យខ្លួនឯងតល់ច្រកឲ្យតុកអ៊ីយៀន ជឿជាក់លើភ្នែកខ្ញុំចុះ ខ្ញុំជឿថានាងកំពុងត្រូវកម្មការសម្លាប់នាងជាអ្នកហុចកំបិននិងឱកាស កម្មការចំតោះខ្ញុំវាកាត់គ្រប់គ្នាមិនខុសពី22ឆ្នាំមុនគ្រប់គ្នាគាត់ថាមានឡើងវាកាត់ដូរសួតថ្លើមរួមមិនបានប្រាប់ថាប៉ាខ្ញុំប្រាជ័យខ្ញុំចង់ឲ្យពួកគេដឹងថាមីងឡើងមានសមត្ថភាពធ្វើបានខ្ញុំចង់ពិសោធន៍ឲ្យមនុស្សទាំងនេះមើលការវាកាត់លើកនេះត្រូវតែធ្វើជោគជ័យ22ឆ្នាំមុនប៉ាខ្ញុំធ្វើបានសម្រេចទៅហើយ Alo ចា សួស្តីមេកាវ៉ាង សួស្តីមេកាវ៉ាង សេងហ្វាង រកខ្ញុំហី ខ្ញុំទៅមកនៅមីងឡាងមានច្រើនយ៉ាងដែលមិនទាន់ដឹងចង់សួរនាងបន្តិច នាងទទួលរឿងក្តីជាច្រើនប្តឹងមីងឡើងជាច្រើនដងប្រហែលជាដឹងផ្ទៃក្នុងរបស់យើងច្បាស់ទៅហើយ ត្រូវហើយបទពិសោធន៍ខ្ញុំធ្វើឲ្យដឹងថាមីងឡាងធ្វើត្រង់ណាស់មិនសូវល្អគួរជួយមើលអ្នកជំងឺសន្សំទំនុកចិនតែមិនមែនធ្វើដើម្បីសាងស្នាដៃយកជីវិតអ្នកជំងឺមកដាក់ភ្នាល់
ឬមកបន្ថយទេ នាងសំដៅលើរឿងដែលដុកទ័រតុងចង់វះកាត់ដូរសួតថ្លើមរស់ព្រមគ្នា ខ្ញុំចង់ឲ្យនាងយល់ស្របជាមួយខ្ញុំ ខ្ញុំសរសើរការតាំងចិត្តរបស់នាងតែគោលចំហខ្ញុំប្រកាន់លើស្នាដៃមិនមែននិយាយតែគោលការណ៍ខ្ញុំមិនខ្វល់ថាគេវះកាត់ឬក៏ប្រើវិធីអ្វីក៏ដោយអ្នកណាសាងតម្លៃឲ្យមីងឡាងបានសំលេងខ្ញុំឲ្យទៅអ្នកសុំទោសផងចៃដន្យអីខ្ញុំបញ្ញាលាសិនហើយបានហើយទៅធ្វើការបន្តចុះនាំគ្នាទៅណា ថ្ងៃនេះយើងត្រូវប្រជុំមុនម៉ោងព្រោះខាងខ្ញុំត្រូវទៅជួបប្រធានច្រើនផ្នែកទៀត នាងគឺ អ្នកគ្រប់គ្រងកលានុបដ្ឋាយិកាថ្មីរបស់មីងឡាំងឈ្មោះសៀជានីសួស្តី មកនិយាយតារាងបុគ្គលិកស្តាវិញល្អជាង រឿងនេះនឹងការងារក្នុងដៃអ្នកនាងខ្ញុំជាអ្នកធ្វើបន្តដូច្នេះហើយចាប់ការប្រជុំ ហេតុអីមានអ្នកគ្រប់គ្រងកលានុបដ្ឋាយិកាថ្មីឲ្យខ្ញុំមិនដឹងបានន័យថាម៉េច ខ្ញុំមិនដឹងនោះទេដុកទ័រតុងគឺជាអ្នកជួលមក ខ្ញុំដឹងហើយថាជាគេ កំខ្វល់អីធ្វើតិចខុសតិចដូចពេលនេះអញ្ចឹងនៅស្ងៀមក៏បានប្រាក់ខែដែរក៏ល្អមិនចាំងដែរ ចូលមក មានឯកសារឲ្យសញ្ញេអីយានដាញ់មិនទាន់ជាទៀតណា ពេលវាកាត់ក្នុងទូកុងតឺន័រប្រហែលយូរពេកបានធ្វើឲ្យក្រិច ក្រិចក៏ធ្វើឲ្យធ្ងន់ធ្ងរបានដែរការវះកាត់ដូរសួតថ្លើមរស់ពិបាកនិងស្មុគស្មាញណាស់ដៃនាងឈឺបែបនេះគិតធ្វើយ៉ាងម៉េច ខ្ញុំដឹងខ្លួនខ្ញុំចាត់ការខ្លួនឯងបានវានឹងជាមុនវាកាត់ ចុះបើវាមិនជាទាំងពេលវេលាពេទ្យអ្នកជំងឺចាំមិនបានទេយើងរៀបគម្រោងសកួរឲ្យហើយល្អទេ អេពួកនាងបានឮទេការវះកាត់របស់ដុកទ័រតុងនឹងឡាយផ្ទាល់កម្មការចង់មកមើលគ្រប់គ្នា វាធ្វើបានដែរពេលប្រជុំឮថាជំទាស់ទាំងអស់គ្នានឹង បានលេខរៀងហើយ ដុកទ័រតុងពូកែណាប្រើអំណាចបាំងមេឃដីបាន លើកនេះខ្ញុំចូលខាងគាត់មានអ្នកជំងឺអាយុ10ឆ្នាំបើខ្ញុំជាម្ដាយក្មេងខ្ញុំក៏យល់ស្របឲ្យគាត់វះកាត់ដែរអេនោះគួរឲ្យចាប់អារម្មណ៍ណាស់អូការវះកាត់ដូរសួតថ្លើមរួមលើកនេះផ្នែកថ្លើមដុកទ័រតុងឲ្យអ្នកផ្សេងជាអ្នកវះ មិនមែនដុកទ័រអីយ៉ាងទេ ខ្ញុំដឹងដុកទ័រចាងពេលទៅមកថ្មីឲ្យធ្វើម៉េចបើប្រៀបធៀបរួចទៅហើយ អេដុកទ័រអើយ៉ាងដុកទ័រចាងកូនចៅសំណាប់ដុកទ័រតុងសង្ហាមែនទេ ដុកទ័រតុងមិនទាន់ត្រឡប់ទេខ្ញុំស្មានថាដុកទ័រគឺមិនចូលចិត្តកាហ្វេបែបនេះទេ ខ្ញុំក៏ធ្លាប់ធ្វើពេទ្យស្តាដែរនេះគឺជាអាវុធលេខ1របស់ពេទ្យគ្រប់គ្នា មែនបាយមិនហូបក៏បានដែរតែមិនផឹកកាហ្វេមិនបានទេហេតុអីបានជារើសយកការវះកាត់ផ្នែកទ្រូង បន្ទុកខ្ពស់ជាងគេចូលជាមួយគ្រូបានតែប៉ុណ្ណោះឯងចាស់លោក ការដែលខ្ញុំធ្វើជាពេទ្យស្តាបានរួមវះកាត់រលាកខ្នែងពោះវៀនពេលដែលបើកពោះហើយខ្នែងពោះវៀនគឺមិនកើតអីតែស្រោមពោះវៀនរលាកជំនួស អាការៈស្តៀងរលាកខ្នែងពោះវៀនណាដូច្នេះត្រូវមើលអេកូឲ្យច្បាស់លាស់សិន ព្រោះតែពេទ្យម្នាក់នេះជឿជាក់លើបទពិសោធន៍ខ្លួនឯងខ្លាំងពេក ប្រាប់តាមត្រង់ចុះឧបករណ៍មិនមែនថាច្បាស់ 100% ខ្ញុំយល់ស្របបានខ្ញុំគិតថាពេទ្យដូចជាយើងនេះ
សំខាន់គឺត្រូវហ៊ានបន្ថយមិនគួរនៅត្រឹងព្រោះតែខ្លាចបរាជ័យទេហើយដែលសំខាន់ជាងនេះគឺត្រូវមានភាពប្រកែកហើយត្រៀមខ្លួនឲ្យព្រម ពេលនេះលោកត្រៀមព្រមហើយណី ត្រៀមព្រមគ្មានថ្ងៃចប់នោះទេ លោកយ៉ាន់នេះជានាឡិកាដៃម៉ាស៊ីន2ថ្ងៃយប់របស់ Frank Muller មួយនេះក៏ស្អាតដែរ អ្នកគោរពពេលវេលាចូលចិត្តសន្សំនាឡិកា ព្រោះតែឈីឆុងបង្រៀនខ្ញុំយកមួយនេះអរគុណ ចា៎ អញ្ចឹងខ្ញុំជឿជាក់ថាធានវ័យមិនមែនអ្នកដំបងខ្ញុំឧស្សាហ៍ថាឲ្យគាត់មានតែដៃពីរមិនទិញនាឡិកាច្រើនម្លេះ មិនខុសពីមនុស្សស្រីទិញស្បែកជើងនោះទេសំខាន់គឺស្រឡាញ់ទិញហើយមានក្តីសុខ ខ្ញុំគិតថាគាត់អាចយល់ស្របនឹងលោកនិយាយឈីឆុងប្រាប់ខ្ញុំថាគាត់ស្រឡាញ់នាឡិកាព្រោះបានឃើញពេលវេលាដើរទៅមុខគ្រប់វិនាទីចាំទឿនគាត់ថាពេលវេលាមិនអាចចាំអ្នកណាមួយវិនាទីក៏ហាមឈប់ស្ងៀម ខ្ញុំបានឮគេនិយាយបែបនេះបានចូលចិត្តទិញនាឡិកាក្រោយមកក៏คล้ายជាទម្លាប់ ពីជីវិនទៅដល់គ្រួសារទៅដល់មីងឡាងឈីឆុងមានគំនិតល្អៗច្រើនណាស់ចំណែកខ្ញុំចូលមីងឡាងព្រោះចង់ជួយធ្វើការដែលឈីឆុងធ្វើមិនទាន់រួច ត្រូវហើយពេលវេលាមិនចាំអ្នកណានោះទេគ្រប់យ៉ាងកំពុងតែផ្លាស់ប្ដូរខ្ញុំជាមនុស្សដែលឃើញតែបានទិញនាឡិកាសន្សំទុកទុនចង់បានកម្រៃចង់លួងលោមខ្ញុំត្រឹមការតាំងចិត្តមិនគ្រប់គ្រាន់នោះទេ ខ្ញុំយល់ហើយអរគុណហើយធានវ័យលើកក្រោយខ្ញុំនឹងត្រៀមខ្លួនមកឲ្យព្រមហេហើយឈី មេធាវីម៉ែន លោកតៃនៅអត់ខ្ញុំណាត់គេហូបបាយ ថ្ងៃនេះគាត់មានការចេញទៅហើយពេលរសៀលក៏មិនចេញមកដែរ អូ ឲ្យខ្ញុំទៅតាមគាត់ទី មិនអីទេអរគុណហើយ តាមពិតសភាពអ្នកជំងឺអាចរងចាំថ្លើមសាកសពបានប៉ុន្តែដុកទ័រតុងចង់ជួយអ្នកជំងឺជ្រុលពេកបានជាប្រើវិធីបែបតក់ក្រហល់ខ្លាំងពេកចុងក្រោយការវះកាត់បរាជ័យខ្ញុំពិតជាមានការសោកស្ដាយណាស់ ខ្ញុំសុខចិត្តទទួលខុសត្រូវគ្រប់បែបយ៉ាង នឹកដល់បាយ អរគុណ ខ្ញុំចាំបាននាងប្រាប់ថារាល់លើកដែលវះកាត់សំខាន់នាងតែងនឹកដល់គាត់ ប៉ាប្រាប់ថាត្រូវទិញសតិខ្លួនឯងរកការលំបាកសម្លេងរិះគន់អារម្មណ៍អន់ចិត្តវានឹងរំលងហួសថ្ងៃលិចហើយក៏រះវិញបានគ្មានអ្វីឈានរំលងមិនបានមានតែផ្លូវចិត្តប៉ុណ្ណោះ ការធ្វើជាពេទ្យឆ្នាំក្រៅពីវិជ្ជាពេទ្យពូកែបេះដូងត្រូវតរឹងប៉ឹងដែរណា រឹងប៉ឹងដល់ទទួលរកការអាប់យុះបានពេលប៉ាត្រឡប់ទៅម៉ាឡេស៊ីបានត្រឹមបើក clinic តូចតាចនៅស្រុកកំណើតធ្វើត្រឹមជាពេទ្យវះកាត់ធម្មតាខ្ញុំសួរយ៉ាងណាក៏គាត់មិនព្រមនិយាយការពិតប្រាប់កាលនោះខ្ញុំខឹងគាត់ខ្លាំងណាស់ប៉ាអ្នកប្រាប់ខ្លួនឯងប៉ាក៏ជាមនុស្សក៏អាចធ្វើខុសបានទោះមិននៅហុងកុងក៏ទៅកន្លែងផ្សេងទៅប៉ាជាដុកទ័រធំ ជំងឺគឺមិនបែងចែកធំតូចទេគ្រូពេទ្យក៏ដូចគ្នាឲ្យទៅជួយអ្នកជំងឺបាននៅទីណាក៏បានដែរ មានរឿងមួយទៀតខានស្អែកខ្ញុំត្រូវទៅរៀននៅអាល្លឺម៉ង់ហើយកន្លងហូតទៅ8ឆ្នាំខ្ញុំក៏ត្រឡប់ទៅវិញប៉ាក៏កាត់មហារាជដំណាក់កាលចុងក្រោយហើយកន្លងហូតទៅ5ឆ្នាំខ្ញុំបានទទួលអ៊ីមែលគ្មានឈ្មោះខ្ញុំត្រឡប់ហុងកុង មានរឿងអីកើតឡើងមិនបញ្ញាប់ម្លេះ ប៉ា
ខ្ញុំមិនបានធ្វើខុសតាំងពីដើមដល់ចប់ដៃគូដែលគាត់គិតថាល្អបំផុតមួយបង្កាច់គាត់ឲ្យគាត់ធ្វើជាពពែ បានន័យថាការវះកាត់ដែលបរាជ័យបែបដែលធ្វើឲ្យមនុស្សស្លាប់តាមពិតជាយ៉ាងស៊ីធួន ក្នុងនេះសរសេរច្បាស់ណាស់អ្នកជំងឺជនឈាមច្រើនប្រការវះកាត់របស់យ៉ាសេធុនមិនមែនប៉ាខ្ញុំរហូតដល់ប៉ាស្លាប់នៅតែគិតថាជាកំហុសខ្លួនឯង ប៉ាមិនស្ដាយក្រោយទេដែលមកម៉ាឡេស៊ីប៉ារស់នៅយ៉ាងសប្បាយចិត្តពិតមែនណាពិតមែន ប៉ាខ្ញុំតែងតែនិយាយថាមិនធ្វើដុកទ័រធំក៏មិនអីដែររហូតមុនផុតដង្ហើមក៏នៅប្រាប់ថាមិនស្ដាយក្រោយ តែអ៊ីមែលមិនបញ្ជាក់ឈ្មោះមិនដឹងថាជាអ្នកណាឲ្យត្រូវការអ្វីឲ្យប្រកាន់នាងកុំអាចឆេវឆាវពេក អ្នកដែលដឹងថាការវះកាត់ដូរសួតថ្លាមរស់ថែមទាំងដឹងថាការហូរឈាមជាកំហុសយ៉ាងស៊ីធុនម្នាក់នេះច្បាស់ជានៅក្នុងបន្ទប់វះកាត់ជាមួយអាចជាកូនសាគីចាយទិញគួរជាអ្នករលឹក តែខ្ញុំចាំបាននាងធ្លាប់ប្រាប់ថាគេលាឈប់តាំងពីកើតរឿងជាមួយប៉ានាងក្រោយមកក៏បាត់ខ្លួនទៅបើជាគេពិតមែនហេតុអីត្រូវចាំដល់ពេលនេះ អ្នកក្នុងបន្ទប់វះកាត់ខົບខិតគ្នាប៉ាខ្ញុំម្នាក់ឯងទទួលកំហុសព្យាបាលមនុស្សឲ្យស្លាប់ដល់ស្លាប់ខ្លួនចំណែកអ្នកផ្សេងទទួលបានជោគជ័យ គួរឲ្យស្ដាយដែលយើងមិនទាន់ជួបចាយទីងគូក្នុងដៃមានតែអ៊ីមែលគ្មានឈ្មោះមិនគ្រប់គ្រាន់នឹងត្រឡប់រឿងក្តី មកដល់ពេលនេះខ្ញុំក៏មិនទាន់ជួបកំណត់ត្រាចាស់ៗនៃការវះកាត់តែខ្ញុំជឿថាបើខ្ញុំបានធ្វើអគ្គនាយកគ្រប់មីងឡើងនឹងគ្មានអ្នកណារារាំងខ្ញុំសិទ្ធការពិតបាន សម្លេងពីកម្មការឬអន់ការវះកាត់ជាអ្នកសម្រេចខ្ញុំជឿជាក់លើនាង ខ្ញុំក៏ដូចគ្នា ប្រជុំគណៈកម្មការបន្ទាន់លើកមុនយើងនឹងធ្វើការ live ផ្ទាល់ដុកទ័រតុងវះកាត់ដូរសួតថ្លើមរស់ព្រមគ្នា យ៉ាងណាខ្ញុំក៏ជំទាស់ការវះកាត់លើកនេះដែរ ខ្ញុំមិនយល់ស្រង់ ដុកទ័រតុងប្រាប់ថាមានរឿងអីកើតឡើងគេនឹងទទួលខុសត្រូវខ្លួនឯង ខ្ញុំគិតថាខ្ញុំមានតួនាទីទឿនគ្រប់គ្នាម្ដងទៀតក្រៅពីទទួលខុសត្រូវផ្នែកច្បាប់បើលទ្ធផលការវះកាត់លើកនេះមិនល្អនោះនឹងប៉ះពាល់ដល់ទំនុកចិត្តអ្នកវិនិយោគ ចុងក្រោយយើងសម្រេចចិត្តមិនប្រើហិង្សាលូកលាន់រឿងនេះខ្ញុំជឿថាដុកទ័រតុងជឿជាក់ 100% មិនបាច់ភ័យទេភ្ញាក់ឡើងវិញក៏ជាហើយដឹងទេថាថ្ងៃនេះវះកាត់អ្វីដែរវះកាត់ដូរសួតនឹងថ្លើមខ្ញុំនឹងមើលខុសត្រូវផ្នែកសួតដុកទ័រចាងមើលខុសត្រូវផ្នែកថ្លើម ថ្ងៃនេះយើងត្រូវវះកាត់យូរបន្តិចដុកទ័រតុងត្រូវធ្វើវគ្គទី1 ពេលហឺតថ្នាំសន្លប់ហើយខ្ញុំនឹងយកសួតសង្ខាររបស់ប្អូនចេញរួចហើយនឹងយកខ្លែបសួតប៉ាជាមួយម៉ាក់មកដាក់ចូលក្នុងខ្លួនប្អូនពេលនេះពួកគាត់នៅបន្ទប់ជាប់នេះធ្វើសង្គ្រាមជាមួយប្អូនត្រូវតែឈ្នះស៊ូណា ដ
ចាបាន ដុកទ័រតុងលោកលួដែលវះកាត់សម្រាប់បេះដូងនៅបន្ទប់ VIP មានអាការៈបេះដូងខ្វះឈាមដុកទ័រម៉ូត្រូវការឲ្យជួយ សួរគឺទៅចាំ5នាទីបានទេ ចាំ5នាទីបានទេចាបាន រួចខាងនេះហើយឆាប់ទៅ ដុកទ័រតុងនឹងប្រញាប់ទៅ សម្ពាធឈាមប្រមាណដែរ សម្ពាធឈាម 93/61 នៅសើខ្ញុំផ្ញើផងណា គ្មានបញ្ហាទេ បន្សាំសួររួចហើយចាប់ផ្ដើមដេកភ្ជាប់ ចា៎ បន្តទៅនេះជាការបន្សាំថ្លើមប្រកបដោយដុកទ័រចាង នាងវះកាត់រយៈពេលយូរសរសៃក៏ដៃហើមធំសរសៃប្រសាទកណ្ដាលត្រូវបានគៀបបានជាធ្វើឲ្យមានអារម្មណ៍ឈឺពេលខ្លះក៏ស្ពឹក ឈឺរយកដៃខ្ញុំកាត់មកច្រើនឆ្នាំហើយ តែមើលតាមអាការៈទៅខ្ញុំថាវាចាប់ផ្ដើមដុនដាបហើយណា ខ្ញុំដឹងថាវិធីដ៏ល្អបំផុតជាការវះកាត់តែវាត្រូវខាត់ពេលវេលាយូរពេកដូច្នេះហើយបានខ្ញុំត្រូវលេបថ្នាំជំនួសឬក៏ចាក់ស្ទីរ៉ុយដើម្បីគ្រប់គ្រង វាជួយបន្ថយការឈឺបានឆាប់វាត្រឹមជួយមកគ្រាតែបើនៅតែបែបនេះទៀតភាពរហ័សចលនាដៃនឹងថយចុះនាងក៏ជាពេទ្យនាងគួរតែដឹងច្បាស់ណាស់ អ៊ីយានក៏ដៃយ៉ាងម៉េចហើយ ដុក ដុក ទ័ ទ័ រ រ តុ ថ ង ង អ្នកជំងឺយ៉ាងម៉េចហើយ កម្រិតផ្សេងៗគឺប្រកក្តីទេការវះកាត់លឿនជាងគិតទុកមុនកន្លះម៉ោងបើសិនជាបែបនេះមិនគួរមានបញ្ហាទេ ហត់បន្តិចហើយដុកទ័រតុងដុកទ័រតុងជាសញ្ញាបត្រសំខាន់របស់មន្ទីរពេទ្យយើង នៅសវគ្គទី2ធ្វើរួចទៅហៅថាចាប់ស្រេចបាច់ ដុកទ័រចាងសម្ពាធឈាមអ្នកជំងឺធ្លាក់ចង់ ត្រៀមឈាមសកួរ2ថង់ មិនក៏ចិញ្ចឈាមច្រើនម្ល៉េះពេលដូរសួតដូចជាមិនអញ្ចឹងទេ ថ្លើមជាសរីរាង្គផ្ទុកឈាមឈាមចេញច្រើនជារឿងប្រក្រតី ដុកទ័រតុងដូចខុសពីនាងនិយាយ សម្ពាធឈាមអ្នកជំងឺធ្លាក់ចុះមានអាការៈហើមតគៀបកណាត់ជប់លើឈរធ្វើឲ្យទៀតឆាប់មកជួយផងទៅកណាត់ជប់ទៅយកបឺតឃើញមិនច្បាស់ទេបឺតឈាមទៀតកណាត់ជប់ ឃើញកន្លែងហូរឈាមហើយសុំទៅយកបឺតវាកាត់បន្តបាន
ដុកទ័រតុងអ្នកកាសែត SNK ចង់សម្ភាសន៍ពិសេសពាក់ព័ន្ធនឹងការវះកាត់នៅថ្ងៃនេះ វះកាត់មិនទាន់រួចផងឲ្យសម្ភារហើយហ៎ ដុកទ័រតុងមិនត្រឹមតែពូកែវះកាត់ទេថែមទាំងចូលចិត្តឲ្យសម្ភារទៀតមិនផ្លាយទៀតដែលខ្លាចជាពេលល្បីជាងគេរបស់មីងឡាង ដុកទ័រតុងឬមួយ មិន យើ បា ង ច់ទេ ដុកទ័រតុងគិតថាបើការវះកាត់លើកនេះជោគជ័យនឹងបានផលយ៉ាងម៉េចចំពោះការអភិវឌ្ឍមីងឡាង ការវះកាត់លើកនេះជោគជ័យជួយឲ្យក្រុមប៉ែតមីងឡាងយើងមានជំនឿចិត្តខ្លាំងឡើងពេលត្រូវវះកាត់ពិបាកជាពិសេសក្រុមដែលមានចំណែកលើកនេះ អរគុណដុកទ័រតុងដែលឆ្លៀតពេលមកឲ្យពួកយើងសម្ភាសន៍ អរគុណ ថ្មនេះការវះកាត់ប្រហែលជាចាប់ស្រេចបាច់ហើយសុំសម្ភាសន៍ក្រុមគ្រូពេទ្យផ្សេងផងតើបានដែរទេ ពួកគេវះកាត់ច្រើនម៉ោងខ្ញុំគិតថាពួកគេប្រហែលជាចង់សម្រាកចាំពេលថ្ងៃទៀតចាំឲ្យអក្សរអ្នកជំងឺមានលំនឹងហើយចាំមានពេលឲ្យសម្ភាសន៍ចាំខ្ញុំសួរពួកគេឲ្យថាត្រៀមព្រមហើយនៅថ្ងៃបន្តិចយ៉ាងសានឹងផ្ញើរូបវះកាត់ឲ្យមើល ខ្ញុំយល់ហើយរំខានដុកទ័រតុងហើយ អរគុណ ខ្ញុំជូនដំណើរពន្យាពេលលែងបានហើយចាំខ្ញុំណាត់ពេទ្យឲ្យ ដុកទ័រតុងដុកទ័រហ្វាន់ចាំនៅខាងក្នុងហើយ ពេលនេះក្តាប់ដៃយឺតខ្លាំងបន្តិចទៀតលាតវិញយឺតដូចលើកមុនខ្ញុំណែនាំឲ្យនាងវះកាត់ឲ្យបានលឿនបំផុត ចង់ដឹងត្រឹមថាក្រៅពីវះកាត់លោកមានអ្វីណែនាំទេ មិនវះកាត់ឲ្យនរណាទៀតឡើយ មិនអាចទេ តែប្រសិនបើក៏ដៃនាងនៅតែធ្វើទុកបែបនេះទោះបីជានាងព្រមវះកាត់ខ្ញុំក៏មិនជឿជាក់ដែរថាអាចជាសះស្បើយបាន នៅនេះទេ មែនទេខ្ញុំមកលេងមិត្តភ័ក្ដិឆ្លងកាត់តាមនេះក៏ចូលមកមើលស៊ឺយ៉ាទៅយ៉ាមិញ ធ្វើការរួចហើយទើបនឹកឃើញក៏មកមើលបន្តិច អេមេធាវីម៉ែនមកមើលស៊ីយ៉ាមែនទេ មែនហើយគេយ៉ាងម៉េចហើយ ក្រោយការវះកាត់កម្រិតផ្សេងល្អណាស់ពេទ្យប្រាប់ថាបើគ្មានប្រតិកម្មអ្វីទេមិនយូរទេនឹងដូរទៅបន្ទប់ធម្មតាបានហើយ ល្អណាស់ហត់បន្តិចហើយដុកទ័រតុងសម្ភាររួចហើយហ៎ ក្នុងនាមជាពេទ្យមកពិនិត្យអក្សរអ្នកជំងឺជាតួនាទីរបស់ខ្ញុំ ក្នុងនាមជាកម្មការឲ្យអ្នកទុកអ្នកជំងឺជាធំធ្វើអគ្គនាយកក៏ជាតួនាទីខ្ញុំដែរ បានន័យថាយើងអាចចូលគ្នាបានល្អ ខ្ញុំនៅមានការទៀនទៅសិនហើយមើលទៅលើកនេះពិបាកនឹងបានសម្លេងពីពួកគេណា មិនឲ្យសម្លេងខ្ញុំក៏មិនអីដែរដែលសំខាន់គឺខ្ញុំដឹងថាពួកគេមិនលើកឲ្យហ្វាំងស៊ីនទេ នេះនាងមានន័យថានាងចង់ប្រើសម្លេងពួកគេបន្ថយសម្លេងហ្វាំងស៊ីន ដែលសំខាន់យើងត្រូវទាញសម្លេងជុំវិញឲ្យបាន គេជាអ្នកសម្រេចថាខ្ញុំបានលើសម្លេងមកឬអត់ លើកមុនលីស៊ីជំទាស់មិនឲ្យនាងវះកាត់ឲ្យស៊ឺយ៉ា ឲ្យតែគេផុតគ្រោះថ្នាក់ចេញពីមន្ទីរពេទ្យយ៉ាងរឹងមាំទីលីស៊ីមកធ្វើគ្នាយើងមិនពិបាកនោះទេក្រោយពីនេះក្រោយពីពិនិត្យប្រចាំថ្ងៃហើយខ្ញុំចង់ឲ្យនាងមកមើលកម្រិតផ្សេងរបស់អ្នកជំងឺឲ្យញយបន្តិចបើមានអ្វីផ្លាស់ប្ដូរត្រូវបញ្ញាប្រាប់ខ្ញុំភ្លាម
អូខេគ្មានបញ្ហាទេចុះខាងស៊ីងហ្វាងជាមួយធានវៃត្រូវធ្វើយ៉ាងម៉េច ខាងធានវៃខ្ញុំត្រូវរកវិធីថ្មីចំណែកស៊ីងហ្វាងខ្ញុំដឹងថាត្រូវធ្វើយ៉ាងម៉េច 假使心中失去溫度，雙手可否記得擁抱？漆黑的天空，理想仍然未望到，怕接近。